សម្រាប់ទឹកធ្លាក់មួយកន្លែងនេះខ្ញុំពេញចិត្តមែនទែនទឹកធ្លាក់គេឈ្មោះថាទឹកធ្លាក់ពេងកោងចម្ងាយប្រមាណជា18គីឡូម៉ែត្រពីក្រុងព្រះវិហារដល់កន្លែងនេះចុះដើរបន្តិចប្រហែលជា1គីឡូម៉ែត្រជាងអីហ្នឹងគឺដល់ហើយហើយនឹងថែមទាំងអាចទស្សនានៅទេសភាពធម្មជាតិស្អាតស្អាតប្លែកប្លែកតាមដងផ្លូវបានទៀតបាទអ្នកទាំងអស់គ្នាចាប់អារម្មណ៍នៅថ្មនៅកន្លែងទឹកធ្លាក់គេនេះគឺរៀងលយចេញបន្តិចថតរូបទៅគឺលយរបស់គេហ្មងហើយអាថ្មនេះគឺមានរាងប្រហោងតូចៗខ្ញុំមិនដែរឃើញអញ្ចឹងឯងទើបតែលើកទី1ហើយបើក្លែកមើលនៅទឹកធ្លាក់គេវិញសម្រស់ឲ្យអ៊ុយហ្មងដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងមានម្លប់ដើមឈើធំធំទឹកត្រជាក់ទឹកថ្លាមើលទៅក្លីនគួរឲ្យចង់ងូតមែនតើចុងសប្តាហ៍ទៅណេបបួរគ្នាគ្នាដាក់មកត្រៀមមកអ្នកទាំងអស់គ្នាចេញដើរលេងខ្លះទទួលបទពិសោធន៍ថ្មីថ្មីរសជាតិជីវិតថ្មីថ្មីអូផ្លេចប្រាប់អ្នកទាំងអស់គ្នាបើចេញពីក្រុងព្រះវិហារបត់ចូលតាមវត្តលើភ្នំត្បែងនេះទៅត្រូវកុំចូលតាម Google Map ខុសហើយអរគុណបាយបាយ